ស្ដីពីរបស់ក្រុមហ៊ុនសុនស៊ីមីកូទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូមួយនេះខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងទូរទស្សន៍ MyLG ដែលមានលេខម៉ូដែល GNC702XXCM ដែលវាមានទំហំរហូតដល់513លីត្រជាមួយនឹងការរចនាម៉ូដបែបសាមញ្ញស្រស់ស្អាតស័ក្តិសមនឹងគេហដ្ឋាននាពេលសម័យថ្មីតែខាងមុខនៃទូទឹកកកគឺមានភ្ជាប់មកជាមួយនឹងដៃកាន់ដែលងាយស្រួលដល់លោកអ្នកនៅក្នុងពេលដែលបើកយកចំណីអាហារនៅខាងក្នុងទូ។បើយើងក្រឡេកមកមើលផ្ទៃខាងក្នុងនៃទូទឹកកកវិញគឺមានភាពធំទូលាយខ្លាំងមែនទែនដែលមានផ្នែកកកនៅខាងលើនិងផ្នែកត្រជាក់នៅខាងក្រោមជាមួយនឹងធ្នើរទ្រទម្ងន់បានរហូតដល់150គីឡូ។ទូទឹកកកមួយនេះគឺមានរន្ធបញ្ចេញខ្យល់ត្រជាក់គ្រប់ជាន់នៅក្នុងទូទឹកកកដែលផ្ដល់នូវភាពត្រជាក់លឿននិងជួយរក្សាសីតុណ្ហភាពនៅក្នុងទូទឹកកកឲ្យបានត្រឹមត្រូវ។មិនត្រឹមតែប៉ុណ្ណោះវាក៏ជួយរក្សាម្ហូបអាហាររបស់លោកអ្នកឲ្យនៅស្រស់បានយូរជាមួយនឹងមុខងារ Multi Airflow Fresh Zone គឺជាប្រអប់សម្រាប់ដាក់បន្លែនិងផ្លែឈើដែលធ្វើឲ្យបន្លែនិងផ្លែឈើរបស់លោកអ្នកនៅស្រស់បានយូរនិងមិនងាយខូចទូទឹកកកមួយនេះក៏មានមកជាមួយនឹងមុខងារ Smart Inverter Compressor ដែលដំណើរការស្ងាត់ល្អនិងធ្វើឲ្យការសន្សំសំចៃភ្លើងរបស់លោកអ្នកកាន់តែបានច្រើនជាងមុនសម្រាប់លោកអ្នកដែលចង់បានជាមួយនឹងទូទឹកកក MyLG សេរីថ្មីមួយនេះលោកអ្នកអាចធ្វើការស្វែងរកទិញបាននៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុនសុនស៊ីមីកូសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត។